ខ្ញុំនៅមានជីវិតរស់នៅអ្នកខ្លះជឿថាខ្ញុំនៅរស់ហើយព្យាយាមស្វែងរកខ្ញុំអ្នកខ្លះទៀតនិយាយថាខ្ញុំស្លាប់បាត់យូរណាស់មកហើយលើលោកនេះគ្មានខ្ញុំទៀតទេតែខ្ញុំនៅទីនេះខ្ញុំរស់នៅដើម្បីជួយសង្គ្រោះអ្នកទាំងអស់គ្នាខ្ញុំនៅចិត្តអ្នកហើយនៅចិត្តបង្កើយពេលអ្នកកំពុងតែមានអំណរសប្បាយខ្ញុំសប្បាយជាមួយអ្នកពេលអ្នកកើតទុក្ខក្រៀមក្រំខ្ញុំក៏នៅជាមួយអ្នកខ្ញុំតែងតែនៅចិត្តអ្នកគឺនៅចិត្តអ្នកគ្រប់ពេលវេលាហេតុអ្វីអ្នកថាមិនឃើញខ្ញុំទាំងដែលអ្នកមិនព្រមបើកភ្នែកមើលខ្ញុំផងហេតុអ្វីអ្នកថាស្ដាប់ខ្ញុំមិនឮទាំងដែលអ្នកមិនព្រមបើកត្រចៀកស្ដាប់ខ្ញុំផងអ្នកនិយាយថាខ្ញុំគ្មានវត្តមានទាំងដែលអ្នកកំពុងរុញខ្ញុំចេញហេតុអ្វីអ្នកគេចពីខ្ញុំដើម្បីទៅរកភាពឈឺចាប់ខ្ញុំមិនអាចទ្រាំមើលអ្នកឈឺចាប់ឡើយពេលខ្ញុំឃើញអ្នកឈឺចាប់ខ្ញុំក៏ឈឺចាប់ការស្អប់កំហឹងភាពភ័យខ្លាចការក្បត់សំពាធហេតុអ្វីអ្នកត្រូវរងទុក្ខជាមួយការទាំងនេះបើខ្ញុំសងចំនួនអ្នករួចអស់ទៅហើយខ្ញុំស្លាប់ដើម្បីឲ្យអ្នកបានរស់សូមបើកភ្នែកនិងត្រចៀករបស់អ្នកហើយស្វែងរកខ្ញុំខ្ញុំកំពុងរង់ចាំអ្នក